ាវ័យបានជាត្រូវមកខូចចិត្តហើយវ័យក៏យំបែបនេះក្រែងយើងគ្រាន់តែជាមិត្តបើជាមិត្តត្រូវតែត្រេកអរចិត្តហួងហែងគេម្នាក់ឯងច្រើនពេកហើយតាំងពីដើមឡើយក្រែងស្ម័គ្រធ្វើអ្នកកំដរអារម្មណ៍នេះគិតពីវ័យបើក្រុមយ៉ាងប្រែជាល្អសោះនឹងរមកំដរគេទៀតអូអូទាំងភ្នែកអើយខ្ញុំសូមអង្វរកុំហៅបន្តបានទេព្រោះគេបានជួបស្នេហ៍យើងអស់ពេលថែគេហើយគ្រាមុនពួកគេឈ្លោះគ្នាតែគ្រានេះគេត្រូវគ្នាហើយចុងក្រោយយើងអង្គតួនាទីអូទាំងភ្នែកអើយខ្ញុំសូមអង្វរកុំហៅទៀតបានទេយើងមិនមែនគូស្នេហ៍ថែគេបានត្រឹមពេលខ្លីកំដរគេហូតទឹកភ្នែកគេទុកយើងត្រឹមជាបងស្រីឈឺចាប់ធ្វើអ្វីបើគ្មានអ្នកណាខ្វល់គេមិនស្រឡាញ់ទឹកភ្នែកហូតទុកមិនបានរួងហេតុអ្វីយើងនេះជាវ័យបានជាត្រូវមកខូចចិត្តហើយវ័យក៏យំបែបនេះក្រែងយើងគ្រាន់តែជាមិត្តបើជាមិត្តត្រូវតែត្រេកអូចិត្តហួងហែងគេម្នាក់ឯងច្រើនពេកហើយតាំងពីដើមឡើយក្រែងស្ម័គ្រធ្វើអ្នកកំដរអារម្មណ៍នេះគិតពីវ័យបើគ្រប់យ៉ាងប្រែជាល្អសោះនឹងរវល់កំដរគេទីអូទាំងភ្នែកអើយខ្ញុំសូមអង្វរកុំហៅបន្តបានទេព្រោះគេបានជួបស្នេហ៍យើងអស់ពេលថែគេហើយគ្រាមុនពួកគេឈ្លោះគ្នាតែគ្រានេះគេត្រូវគ្នាហើយចុងក្រោយយើងអង្គតួនាទីអូទាំងភ្នែកអើយខ្ញុំសូមអង្វរកុំហៅទៀតបានទេយើងមិនមែនគូស្នេហ៍ថែគេបានត្រឹមពេលខ្លីកំដរគេហូតទឹកភ្នែកគេទុកយើងត្រឹមជាបងស្រីឈឺចាប់ធ្វើអ្វីបើគ្មានអ្នកណាខ្វល់គេមិនស្រឡាញ់អូទឹកភ្នែកអើយខ្ញុំសូមអង្វរកុំហៅបន្តបានទេព្រោះគេបានជួបស្នេហ៍យើងអស់ពេលថែគេហើយគ្រាមុនពួកគេឈ្លោះគ្នាតែគ្រានេះគេត្រូវគ្នាហើយចុងក្រោយយើងអង្គតួនាទីអូទាំងភ្នែកអើយខ្ញុំសូមអង្វរកុំហៅទៀតបានទេយើងមិនមែនគូស្នេហ៍ថែគេបានត្រឹមពេលខ្លីកំដរគេហូតទឹកភ្នែកគេទុកយើងត្រឹមជាបងស្រីឈឺចាប់ធ្វើអ្វីបើគ្មានអ្នកណាខ្វល់គេមិនស្រឡាញ់កំដរគេហូតទឹកភ្នែកគេទុកយើងត្រឹមជាបងស្រីឈឺចាប់ធ្វើអ្វីបើគ្មានអ្នកណា